ថ្ងៃនេះក្រុមការងារនៅទឹកដីបរសែតគាត់ធ្វើការងារបានល្អគឺគាត់បំពេញភារកិច្ចធំធ្វើឲ្យមេដូចជារូបខ្ញុំនេះទទួលផលទទួលផ្លែផ្កាអញ្ចឹងបងប្អូននេះទៀតនឹងដឹងហើយនឹងយល់ហើយថាខ្ញុំនិយាយបែបនេះវាមានមូលហេតុអីអញ្ចឹងមកមើលអាคลิปនេះសិនមកអាคลิปនេះបើកសោប៉ុន្តែគ្មានភ្លើងទៅលើកុងទ័រទេតែម៉ូតូនេះគឺដេកឆេះណាបងប្អូនហើយបងប្អូនមានឆ្ងល់ហត់ម៉ូតូអត់មានភ្លើងកុងទ័រមានភ្លើងអីសោះហេតុអីក៏ដេកឆេះអញ្ចឹងទីទៀតខ្ញុំនឹងប្រាប់បងប្អូនឲ្យអស់តែម្ដងទៅជាពិសេសនោះបងប្អូនជាងយើងហ្នឹងហើយបងប្អូនជាងម៉ូតូយើងក៏មិនវាតមើលរឿងជប៉ុនពេកមើលជាងដំធ្វើម៉ូតូមកគេលូបានចំណេះជំនាញខ្លះទុកអវត្តនៅផ្ទះខ្លួនឯងផ្ទាល់ហ្មងទៅបងប្អូនឃើញហើយថាម៉ូតូនេះឆេះធម្មតាទេគ្រាន់អត់ភ្លើងទៅលើកុងទ័រតែប៉ុណ្ណោះអញ្ចឹងខ្ញុំមកប្រាប់បងប្អូនតែម្ដងទៅឡាយសាំតប៉ែច្រើនពេកម៉ូតូនេះគឺដាច់ប៊ីស៊ីបលេខ10ដាច់ប៊ីស៊ីបបញ្ជាទៅភ្លើងមុខមានណាបងប្អូនខ្ញុំដាក់ប៊ីស៊ីបដាច់ដាក់ប៊ីស៊ីបដាច់ដាក់អស់ឡើង2ឡើង3ហ្នឹងហើយសួរជាងដំអីតែហេតុអីបានជាដាក់ប៊ីស៊ីបទៅវាឆាប់ដាច់មេជាងដំជាងដំអីប្រាប់គេឲ្យចំមកឡាយអូកាឡាវែឆ្ងាយបែអញ្ចឹងក៏បានប្រាប់ខ្ញុំនិយាយរឿងមួយសិនគឺនិយាយរឿងពិតមានបងប្រុសម្នាក់ម៉ូតូគាត់បានដាច់ប៊ីស៊ីបអញ្ចឹងដែរហើយគាត់នឹងគឺជាជាងទូរស័ព្ទគាត់ក៏ដឹងខ្លះអាពីចំណុចអស់ហ្នឹងហើយក៏ដោះទៅឃើញប៊ីស៊ីបដាច់ហើយផ្ទះគាត់ជាងទូរស័ព្ទហ្នឹងមានប៊ីស៊ីបមកពីណាគាត់មិនយកលួសរុំមានណារុំជីតែ1ម៉ោងឆេះមាញ់ម៉ូតូឲ្យយលំប្រាប់ត្រង់ហ្មងចុះបងប្អូនយើងខ្លះចឹងដែរតែមិនថាជាងទូរស័ព្ទទេចូលចិត្តណាយកខ្សែភ្លើងញុកក្នុងប្រអប់ប៊ីស៊ីបញុកជើងប៊ីស៊ីបហ្នឹងប្រយ័ត្នជួបដូចបងប្រុសខាងលើហ្នឹងអញ្ចឹងទេបើបានមើលវីដេអូហ្នឹងហើយជប់ធ្វើអញ្ចឹងទៀតទៅបងប្អូនកុំឲ្យតមានបញ្ហាកើតឡើងហើយទៅមកដឹងឲ្យស្ដាយក្រោយនោះអញ្ចឹងមកនិយាយពីសាច់រឿងនេះវិញម្ដងខ្ញុំបានឲ្យក្រុមការងារខ្ញុំនៅកាន់ខាងបរសែនគឺឲ្យគាត់ចេញប្រតិបត្តិការកាត់ខ្សែភ្លើងតាមម៉ូតូទាំងអស់គឺកាត់តែខ្សែណាដែលអត់សំខាន់ទៅបានហើយកុំកាត់ខ្សែណាដែលមានបញ្ហាទៅដល់ម្ចាស់គេធ្ងន់ធ្ងរពេកអញ្ចឹងខ្ញុំនៅតែមិនទាន់រកឃើញកន្លែងដែលមានបញ្ហាទេគ្រាន់តែឃើញស្នាមវាកាត់បន្តិចទេគឺកាត់តែស្រោមវាខែវទេហើយខ្ញុំមិនឆ្លៀតទេទៅសួរវាសិនថាកូនចៅឯងកាត់កន្លែងណាមិនក៏រកឲ្យឃើញចឹងដោះអាវមុខតិចអស់នៅរកមិនឃើញទៀតហើយខ្ញុំក៏វាមិនអស់ចិត្តទេខ្ញុំសាក់ដកប៊ីស៊ីបសាថ្មីទៀតដាក់ទៅដាច់អស់ឡើង2 3ទៀតហើយហ្នឹងសរុបទៅបងប្អូនប៊ីស៊ីបវាដាច់អស់3 4 5ហើយហ្នឹងអញ្ចឹងខ្ញុំមកទេសួរកូនចៅខ្ញុំបន្តទៀតវាក៏បានឆ្លើយថាវាកាត់នៅក្រោយយកឃ្លុបកែបអាក្រោយយកដោះអស់ទៅឃើញហើយអីចុះអាកូនចៅឯងកាត់តែកន្លែងមុខស្រួលដោះស្រួលធ្វើទៅវាថៃដោះអាក្រោយវាបាក់ដោះណាអាคลิกមិនស្រួលដោះណាអាវវាបាក់ដោះសឹងអីហ្នឹងដោះអាមុខមកចេញឥឡូវដោះអាក្រោយទៀតមែនបងប្អូនណាយវាកាត់នៅក្រោយមែនឃើញអត់អញ្ចឹងមកដាក់ប៊ីស៊ីបដាច់កំណាងឯងខ្ញុំអត់ចេះកោដូចគេបើហ៊ានតែកោខ្សែភ្លើងដូចគេវិញម៉ូតូនឹងឆេះហុយចលមតែម្ដងអញ្ចឹងម៉ូតូនេះនៅរហូតបរសែតដល់បងប្អូនគឺគាត់មកធ្វើដល់ផ្ទះជាងដំនៅស្រុកកងវិស័យតែក៏កូនចៅជាងដំបរិយពេញសុខខ្មែរនឹងទាំងអស់គឺខ្ញុំបរិយដាក់គ្រប់ផ្ទះតែម្ដងផ្ទះណាក៏មានកូនចៅខ្ញុំដែរផ្ទះណាក៏មានកូនចៅក្នុងដែរអញ្ចឹងទេឲ្យតែបងប្អូនយើងអត់សូវជិះម៉ូតូទុកចោលចាប់ពី4 5ថ្ងៃមួយអាទិត្យ10ថ្ងៃឡើងដឹងថាមានបញ្ហាអញ្ចឹងហើយអញ្ចឹងម៉ូតូនេះខ្ញុំបានតរួចរាល់ហើយគឺវាមានភ្លើងដំណើរការធម្មតាឡើងវិញហើយប៊ីស៊ីបក៏លែងដាច់ដែរអញ្ចឹងទេថ្ងៃនេះជាងដំបានលុយទៀតហើយជាងដំបានលុយដាក់អាជាក់ល្ងាចនឹងទៀតហើយតែគាត់បានច្រើនទេបានអាតិចតួចទេព្រោះអាម៉ូតូនេះយើងយកឈ្នួលអត់មានដូរគ្រឿងអីទាំងអស់អញ្ចឹងបងប្អូនចង់យកម៉ូតូមកធ្វើអាចយកមកធ្វើបានយកមកធ្វើខុសថ្ងៃសៅរ៍អាទិត្យមកបើសិនជាយកមកចំថ្ងៃសៅរ៍អាទិត្យបងបងប្អូននឹងចាំយូរហើយចាំតដាច់បាយដាច់ទឹកហ្នឹងមកខុសពីសៅរ៍អាទិត្យខ្ញុំជឿថាធ្វើលឿនព្រោះថាការងារមិនសូវមានច្រើនទេហើយបងប្អូនមកខុសសៅរ៍អាទិត្យមកចាខ្ញុំធ្វើឲ្យមកអេមកអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងបងប្អូនអរគុណសូមជម្រាបលា